ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងសម្រាប់ថ្ងៃពុធទី5ខែមេសាឆ្នាំ2017វេបសាយចេញពីវិទ្យុ FM 105.5 រាជធានីភ្នំពេញផ្សាយបន្តទៅ102.5 ខេត្តបាត់ដំបងនិងខេត្តសៀមរាបនាងខ្ញុំក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតែតាមដានស្ដាប់តាមរយៈគេហទំព័ររបស់យើងខ្ញុំគឺ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមទោសរឿងពន្យាពេលធ្វើជាម្ចាស់ផ្ទះកីឡាស៊ីហ្គេមសំណាកកម្ពុជាបញ្ចូលល្ខោនខោលជាបេតិកភណ្ឌពិភពលោកបានទៅដល់ដៃយូណេស្កូហើយមន្ត្រីសុខាភិបាលលើកឡើងថាអត្តចរិតគ្រូពេទ្យនៅមានចំណុចខ្វះខាតចាំបាច់ត្រូវតែកែលម្អការរៀបចំព្រឹត្តិការណ៍អង្គការសង្គ្រាមសម្រាប់បាន80%ហើយលោកដូចទៅទេបណ្ដឹងរដ្ឋមន្ត្រីក្រសួងមកផ្ទៃមនុស្សដោយចោទថាប្រព្រឹត្តអំពើពុករល
ពតដមីនរហ័សច្បាស់លាស់មាននៅក្នុងវត្តជុខ្មែរអន្តរជាតិ VAYO FM ពតដមីនជាតិ ការប្រកួតកីឡាស៊ីហ្គេមរបស់កម្ពុជាត្រូវបានលោកនាយករដ្ឋមន្ត្រីបញ្ជាក់ថាដោយសារតែហេដ្ឋារចនាសម្ព័ន្ធនិងធនធានមនុស្សនៃវិស័យកីឡាកម្ពុជាត្រូវបានបំផ្លិចបំផ្លាញដោយសារសង្គ្រាមម្យ៉ាងវិញទៀតកម្ពុជានៅខ្វះតម្រូវការជាច្រើនដើម្បីស្ដារនិងអភិវឌ្ឍប្រទេសឡើងវិញគ្រប់វិស័យដូច្នេះហើយទើបកម្ពុជាស្នើសុំពញៀវពេលធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាស៊ីហ្គេមពីបណ្ដាប្រទេសសមាជិកអាស
นี่คล้ายอย่างเราคุณจมพวกผมกรอดผมกรอดทัพบาทในบรรดาประเทศเซียนแบบดาลกายุบยุลจมพวกกัมพูชีในน้องเปิลได้กลุ่นเมียนอาทิพย์อัมพีดับเบิลกาในกาคอสร้างปฏิเตะตองจมวยหนึ่งกาปิวัตเศรษฐกิจสองกลุ่มระบอกหลุดโดยจะบานดังหายถ่านกรันไตจมนายดามใบตะเลือกาเรียบช่อมไกลามุยยังไอ้เธอเปลี่ยนฉลองตะเลเมกองบ้านเราตัดดอกใบบุญหรือพรำไงเนาะยังนั่นก็ได้บัดตามกระดกร่อมในโปรตีนไดจีสมาจากอาเซียนเติร์พลับโดเวนเนียปีชนำมาดองขนมกาฟื้นจีมจับแจ้งในการประกวดไกลาสีเกมปันไตโดยซาไตโปรตีนกัมพูชีเติร์ตายเงือบปีสองครีมโดยเช่นให้เติร์ขมิ้นละตะเพียบขนมกาฟื้นจีมจับแจ้งประตากาไกลาสีเกมนี่ขนมนูกัมพูชีบานอาคารเฟอร์จีมาจับเตี้ยในชั้นน้ำมวยป้อนประมุ่นรอยหกซับในชั้นน้ำมวยป้อนประมุ่นรอยเก่าซับหนึ่งในชั้นน้ำปีป้อนส่งมาจากท่านนพฤกษ์ไงตีบุญคายมิสานในลูกนิยุรัฐมนตรีหุ่นเซนบานสมโพธิ์ดาอัยประพระในประป้อนเฮท่ารัชนาสมปองไกลามวยจำนวนพร้อมเตียงบาการทานสังซองไกลาทานในปะหุไกลาทานมูรดอกเดจูสถัดในสังกัดเปรตเมะขันฤศัยแก้วฤทธิ์นิพนุปิงได้จับดามสร้างซ่องกาปิดไงตีดับปีคายเมซาชนำปีป้อนดับใบพหุกลาท่านจิตมรดกเดจูกรุงจำนายทวิกาสร้างซ่องจนหลอกปีมือร้อยเลียนตือปีร้อยเลียนดอลลาร์อเมริกได้จีจำนวยอัดสำนองระบบรถทับพิบาจันปรมินเจียเจมันตอนกึ่งรัฐมนตรีกระทรวงมหาดไทยปีนี้อายครุขณะปะริษาเพียบสิมสังกัดมณฑลบชนาวประมุขทางน้อมกระทรวงมหาดไทยลูกศอกเคยบ่ามปีนี้ดอกครุขณะปัญญบายในกรมตรอปัญญบายต่างอ๊อฟโจรวมสับสายดอกประเจี๊ยบร้อยกระโดดจีนสกามจุนทุกอย่างน่าเอาสถานการณ์ในการบชนาวคำมุนีประประเติบบานออกประสานในขมิ้นอำเภอหึงสารการทลายในบอลลูกศอกเคยทวารังกลายประมุขทางน้อมขณะปะทมทมต่างปีบ่ามปีนี้กับอเมริกาเจประมาณขึ้นในสายบานในเพียบสังกัดมณฑลบชนาวพงไดริกาปรมินจูนดอยทุติแรงทลายในขนมเวติกาสัปดาจีสวัสดิเพียบจราจรเพลกุกเลือดติดดับในแคดปริเวณโลกโซเคนรถมนตรีกระทรวงมหาดไทยบานอภิวเนียวดอลกรุ๊ปคณะปะนโยบายสกามจุนแนกความเท่าคณะปะแตงอ้อต
ត្រូវរក្សាភាពស្ងៀមស្ងាត់ដើម្បីឲ្យដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ប្រព្រឹត្តទៅដោយរលូននិងគ្មានអំពើហិង្សា លោករដ្ឋមន្ត្រីរូបនេះបន្ថែមថាការបោះឆ្នោតកាលពីឆ្នាំ2013បើទោះបីជាគណៈបកនយោបាយអ្នកនយោបាយប្រើពាក្យសម្ដីលើសលួសដាក់គ្នាយ៉ាងណាក៏ដោយក៏គ្មានអ្នករងរបួសឬមានអ្នកស្លាប់ដោយសារការបោះឆ្នោតនោះទេ ហើយនេះគឺជាជោគជ័យមួយមិនដែលមានក្នុងប្រវត្តិសាស្ត្រកម្ពុជាជាការកត់សម្គាល់នៅមួយរយៈពេលចុងក្រោយនេះពលគឺនៅមុនថ្ងៃបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គណៈនឹងចូលមកដល់សារនយោបាយបង្រួបបង្រួមជាតិមួយចំនួនត្រូវបានប្រមុខឋានៈដឹកនាំគណៈបកនយោបាយនានាផ្សព្វផ្សាយជាសាធារណៈដល់ប្រជាពលរដ្ឋក៏ដូចជាអ្នកគ្រប់គ្រងរបស់ខ្លួនគេនៅចាំបានថានៅក្នុងពិធីសម្ពោធអគារសិក្សានៃវិទ្យាល័យសម្ដេចតេជោ
ដែលបានបញ្ជាឲ្យមានការអំពាវនាវដល់គ្រប់គណៈបកនយោបាយទាំងអស់ត្រូវរក្សាភាពស្ងប់ស្ងាត់កុំបង្កឲ្យមានចំនួននៅក្នុងពេលបោះឆ្នោតលោកថាដើម្បីបញ្ជាចំនួននេះបានគឺត្រូវតែបញ្ជាការជាប្រមាថគ្នាកុំតែដៀលឬប្រមាថដល់គណៈបកដទៃដូចគ្នានឹងការអំពាវនាវរបស់ប្រធានគណៈបកប្រជាជនដែរ លោកកឹមសុខាថ្លែងក្នុងវគ្គផ្សព្វផ្សាយផ្ទៃក្នុងនៅគោលនយោបាយអធិភាពសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅខេត្តសៀមរាបកាលពីថ្ងៃទី26មីនាក៏បានអំពាវនាវឲ្យមានភាពស្ងប់ស្ងាត់មុនការបោះឆ្នោតមកដល់ដោយលោកលើកឡើងថាមិនត្រូវប្រកួតគ្នាលើពាក្យសម្ដីអសុរោះដែលថ្មីវាយប្រហារធ្វើទុកបុកម្នេញបង្កការឈឺចាប់ឲ្យគ្នានោះឡើយសូមបញ្ជាក់ផងដែរថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4 នឹងត្រូវធ្វើឡើងនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះព័ត៌មានជាតិជាបន្តនេះគឺមន្ត្រីសុខាភិបាលលើកឡើងថាអត្តចរិតគ្រូពេទ្យនៅមានចំណុចខ្វះខាតចាំបាច់គឺត្រូវតែកែលម្អអត្តចរិតរបស់គ្រូពេទ្យនៅមានចំណុចខ្វះខាតខ្លះៗដែលចាំបាច់ត្រូវតែកែលម្អនឹងត្រូវវែងមុខរកឃើញនៅជនដែលបង្កភាពអវិជ្ជមាននៅក្នុងមូលដ្ឋានសុខាភិបាលសាធារណៈនេះជាការលើកឡើងរបស់លោកស្រីអោវ៉ាន់ឌិនអគ្គនាយកបច្ចេកទេ
ប្រទេសសុខាភិបាលថ្លែងទៅកាន់ថ្នាក់ដឹកនាំមន្ទីរសុខាភិបាលនិងមន្ត្រីសុខាភិបាលទាំង28ប្រាំរាជធានីខេត្តបើតាមនយោបាយកថាមន្ទីរពេទ្យនៃក្រសួងសុខាភិបាលឲ្យដឹងថាលោកស្រីអវណ្ឌិនជំរុញឲ្យបន្តឲ្យយកចិត្តទុកដាក់លើគុណភាពសេវាសុខាភិបាលដែលនៅតែជាអាទិភាពចម្បងនៃការកែលម្អកិច្ចការនៅតាមមូលដ្ឋានសុខាភិបាលសាធារណៈ ក្នុងនោះលោកស្រីបញ្ជាក់ថាត្រូវកែលម្អនៅទម្លាប់និងឥរិយាបថជាមួយនឹងការគោរពក្រមសីលធម៌វិជ្ជាជីវៈពិតប្រាកដជំរុញធ្វើយ៉ាងណាឲ្យមានការជឿទុកចិត្តពីប្រជាប្រិយប្រដ្ឋបន្ថែមទៀតព្រោះអតច្ចរិតរបស់គ្រូពេទ្យនៅមានចំណុចខ្វះខាតខ្លះៗដែលចាំបាច់ត្រូវកែលម្អនិងត្រូវវិនិច្ឆ័យមុខឲ្យឃើញនៅជន់ដែលបង្កភាពអវិជ្ជមាននៅក្នុងមូលដ្ឋានសុខាភិបាលសាធារណៈលោកស្រីអវណ្ឌិនលើកឡើងថា គូបញ្ជាថានេះមិនមែនជារឿងថ្មីទេចំពោះការដាស់តឿនឲ្យគ្រូពេទ្យដែលជាអ្នកផ្ដល់សេវាព្យាបាលជំងឺត្រូវគោរពក្រមសីលធម៌និងវិជ្ជាជីវៈកន្លងទៅមានការរិះគន់យ៉ាងផុសផុលទៅលើគ្រូពេទ្យអសីលធម៌មួយចំនួននិងប្រព័ន្ធសុខាភិបាលកម្ពុជារហូតដល់ប្រមុខដឹកនាំរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលស្គាល់ផងដែរថាមានគ្រូពេទ្យមួយចំនួនគ្មានក្រមសីលធម៌គិតលុយចិត្តធំនិងសម្ដីអាក្រក់ដាក់អ្
ក្រុមហ៊ុនសាធារណៈនិងអង្គការសង្គមស៊ីវិលបានចេញកោះធ្លាប់ប្រមានចាត់វិធានការតឹងរ៉ឹងចំពោះគ្រូពេទ្យទាំងឡាយណាដែលរំលោភបំពានក្រមសីលធម៌វិជ្ជាជីវៈលោកថាបាការប្រព្រឹត្តខុសក្នុងករណីធ្ងន់ធ្ងរនិងឈានដល់ការលុបឈ្មោះចេញពីបញ្ជីគណៈគ្រូពេទ្យកម្ពុជាបញ្ឈប់មិនអោយប្រកបរបរវិជ្ជាជីវៈគ្រូពេទ្យតទៅទៀត យ៉ាងណាក៏ដោយចុះការព្រមមានចាត់វិធានការឬការដាស់តឿនចំពោះក្រុមសិលធម៌គ្រូពេទ្យនេះគេមិនអាចជឿជាក់ទេថាអាចផ្លាស់ប្ដូរឲ្យប្រសើរឡើងបានទេខណៈដែលការទីទៀននិងប្រតិកម្មពីប្រជាពលរដ្ឋនៅតែបន្តកើតមានជាដដែលៗនោះប៉ុន្តែបញ្ហានេះត្រូវបានអ្នកស្រាវជ្រាវអភិវឌ្ឍសង្គមធ្លាប់ផ្ដល់អនុសាសន៍ថាវិស័យសុខាភិបាលសប្ដងថ្ងៃគួរតែរៀបចំឡើងវិញ
កិច្ចប្រឹងប្រែងទី4ខែមេសាការរៀបចំព្រឹត្តិការណ៍អង្គរសង្ក្រាន្តរបស់សហភាពសហព័ន្ធយុវជនកម្ពុជាដែលហៅថាសសយកបានសម្រេចបានបានសិទ្ធិ 80% ហើយបើតាមការបញ្ជាក់ពីអ្នកនាំពាក្យព្រឹត្តិការណ៍អង្គរសង្ក្រាន្តនៃសសយកលោកអឹងវិរៈថាក្រុមការងារនិងសម្ដេចការងារដែលនៅសេសសល់បានប្រមាណ 100% នៅក្នុងរយៈពេល 4 ទៅ 5ថ្ងៃទៀតដើម្បីចូលរួមអបអរពិធីបុណ្យចូលឆ្នាំខ្មែរនៅថ្ងៃទី 14ដល់ថ្ងៃទី 16ខែមេសាន
ចាប់ប្រិមិត្តស្ដាប់ជាទីគោរពយើងនឹងវិលមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់រៀបចំជូនដល់អ៊ុនសុកឡានាពេលបន្តិចទៀតនេះចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវតាមវិទ្យុ VAYO FM ព័ត៌មានជាតិជាបន្តនេះគឺរដ្ឋសភានឹងប្រជុំទទួលស្គាល់លោកជាវ៉ាន់ដេតជាតំណាងរដ្ឋថ្មីជំនួសលោកសុកអានរដ្ឋសភាកម្ពុជានឹងបើកសម័យប្រជុំពេញអង្គនៅថ្ងៃទី7ខែមេសាឆ្នាំ2017ខាងមុខដើម្បីពិនិត្យនិងទទួលស្គាល់លោកជាវ៉ាន់ដេតជាតំណាងរដ្ឋថ្មីប្រចាំមណ្ឌលខេត្តតាកែវជំនួសលោកសុកអានដែលបានទទួលមរណភាពក្នុងសម័យប្រជុំពេញអង្គនេះនឹងមានព្រះរាជសារមហាក្សត្រជួនសម័យប្រជុំក្នុងឱកាសបើកវិស្សមការរដ
ដែលបានចូលរួមក្នុងការប្រជុំសភាជាតិនិងបើកសម័យប្រជុំពេញអង្គរបស់ខ្លួននៅថ្ងៃទី7ខែមេសាឆ្នាំ2017ខាងមុខនេះដើម្បីពិភាក្សានិងពិនិត្យទទួលស្គាល់លោកជាវណ្ណដេតជាតំណាងរាស្ត្រថ្មីប្រចាំមណ្ឌលខេត្តតាកែវចំនួនលោកសុកអានដែលទើបតែទទួលមរណភាព ការថ្លែងរបស់លោកលេងពេញឡុងយ៉ាងដូចនេះបានធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាបានបញ្ចប់កិច្ចប្រជុំរបស់ខ្លួនកាលពីថ្ងៃទី3ខែមេសាម្សិលមិញគណៈអចិន្ត្រៃយ៍ប្រជុំនេះពិនិត្យនិងអនុម័តនៅសំណើសុំប្រកាសទទួលស្គាល់លោកជាវណ្ណដេតជាតំណាងរាស្ត្រថ្មីមណ្ឌលខេត្តតាកែវជំនួសសម្តេចវិបុលបញ្ញាសព្វអានដែលលោកទទួលមរណភាពអញ្ចឹងគណៈអចិន្ត្រៃយ៍លោកសម្រេច អនុម័តទទួលស្គាល់នឹងលោកជាវណ្ណដេតជាតំណាងរាស្ត្រថ្មីនឹងហើយអញ្ចឹងលោកជាវណ្ណដេតនឹងត្រូវប្រកាសសុពលភាពនៅថ្ងៃប្រជុំរដ្ឋសភាថ្ងៃទី7ខែមេសានេះបាទខែមេសានេះហើយប្រកាសសុពលភាពរួចលោកទៅស្បត់នឹងទៅជាតំណាងរាស្ត្រពេញសិតហើយ លោកលេងពេញឡុងបានបញ្ជាក់ថាសម័យប្រជុំសភាពេញអង្គនៅថ្ងៃទី7ខែមេសានេះក៏នឹងមានបរិយាកាសប្រមហាក្សត្រជួនសម័យប្រជុំក្នុងឱកាសបើកវិសមកាសភានោះដែរក្រៅពីនេះសភាពេញអង្គក៏នឹងពិនិត្យលើរបៀបរៈសំខាន់ៗដូចជាការពិនិត្យលើរបាយការណ៍ស្ដីអំពីសកម្មភាពរបស់រដ្ឋសភាចន្លោះសម័យប្រជុំរដ្ឋសភាលើកទី7ទី8នីតិកាលទី5 ការពិភាក្សានឹងអនុម័តសេចក្តីស្នើច្បាប់ស្ដីអំពីវិសោធនកម្មច្បាប់ស្ដីអំពីលក្ខណិកៈមន្ត្រីរាជការនិងក្រមនីតិបញ្ញត្តិពិភាក្សានៅសេចក្តីព្រៀងស្ដីអំពីការអនុម័តយល់ព្រមលើវិធីសាស្ត្រទី3ធ្វើវិសោធនកម្មកិច្ចព្រមព្រៀងពាណិជ្ជកម្មទំនិញនៅក្រោមកិច្ចព្រមព្រៀងក្របខ័ណ្ឌស្ដីអំពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចទូលំទូលាយក្នុងចំណោមរដ្ឋាភិបាលនៃប្រទេសជាសមាជិកសមាគមប្រជាជាតិអាស៊ីអាគ្ន
ស្ដីការគណៈរដ្ឋមន្ត្រីបានទទួលមរណភាពកាលពីវេលាម៉ោង 6:32 នាទីល្ងាចនៅថ្ងៃទី15ខែមីនានៅរដ្ឋធានីប៉េកាំងប្រទេសចិន កន្លងមកប្រទេសកម្ពុជាបានដាក់បញ្ចូលនូវសម្បត្តិវប្បធម៌ដ៏ល្អឯកជាច្រើនទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនាពេលនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏បានស្នើសុំធ្វើអង្គការយូនីស្កូដើម្បីដាក់បញ្ចូលល្ខោនខោលនិងកុលបកតោខ្មែរទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកផងដែរមិនតែប៉ុណ្ណោះក្រសួងវប្បធម៌ក៏នឹងស្នើសុំដាក់បញ្ចូលភារៈតម្បាញសូត្រខ្មែរបន្ថែមទៀតដែររៀបការព័ត៌មាននេះជូនដោយទុតិយារា ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានកំពុងបន្តរៀបចំឯកសារល្ខោនខោលខ្មែរដើម្បីស្នើចុះបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិឯកសារល្ខោនខោលនេះបានផ្ញើជូនអង្គការយូនីស្កូកាលពីថ្ងៃទី23/9ខែមីនាឆ្នាំ2017និងទទួលបានការឆ្លើយតបជាផ្លូវការពីអង្គការយូនីស្កូនៅរុស្ស៊ីថ្ងៃដដែលនោះដែរ ជាមួយគ្នានេះដែរឯកសារគុណល្បុក្កតោខ្មែរក៏បានផ្ញើជូនអង្គការយូនីស្កូដើម្បីស្នើសុំចុះបញ្ជីបេតិកភណ្ឌអរូបីនៃមនុស្សជាតិផងដែរការស្នើសុំដាក់បញ្ចូលល្ខោនខោលនិងគុណល្បុក្កតោខ្មែរនេះធ្វើឡើងបន្ទាប់ពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានដាក់បញ្ចូលចាប់ពីដងវែងខ្មែរនៅក្នុងបញ្ជីបេតិកភណ្ឌអរូបីនៃមនុស្សជាតិរបស់អង្គការយូនីស្កូកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2016កន្លងទៅ
ในบรรยงตามสกัดใดจูนปอดเมียนระบอกกระทรวงวัฒนธรรมนังวิจิตรศิลปะเจ้าทั้งไงที่บุญไข่เมษาชนำปีป้อนดอกประปีนี้ในขนมสกัดใดจูนปอดเมียนระบอกกระทรวงวัฒนธรรมกบานอิดังบรรทายตีท่าตามโกลกาหนังในใจวิธีระบอกองค์การยูเนสโกเอกสารในมวยในมวยได้ดัชนีสมเตรียมฉลองการกาปีเน็ตเวดมไลจีจราดมนาการ ปีกรมจุ่มเนียนอันตรายจิตมนต์นักดัชนีการพินิษฐ์สำหรับขนมเกิดประชุมคณะกรรมการอันตรายรัฐบาลในองค์การยูเนสโกได้นำประพฤติในจงชนำปีปอนด์ดับระบายขังมุกกรอยการสนาสมดับบรรจุหลักคำเข้าหนึ่งกุลระบบกตาวขมายนี้กรมการเงียบใจกติระบอกกระทรวงวัฒนธรรมหนึ่งวิจิตรศิลปะบานหนึ่งกบพงบรรโตขนมการศึกษาเรียบจอมเอกสารมรดกวัฒนธรรมอรุปไปเซิงจิตระบอกจิต รวมเมียนเพลงอาเรียดัมบานโซดขมายดัมใบเตรียมดัชนาเตอองค์การยูเนสโกได้กูบัญชีพงได้ทาสมบัติวัฒนธรรมขมายได้บานโจกนองบัญชีไปใจกับพรปีพบโลกเนียเปกันลงมกรวมเมียนดัมบอนองเกอร์ในทั้งไงตีดับบุญไข่ทนุชนาหมวยป้อนประมูลรายการสปีระบำประเรียจตรวบในทั้งไงตีประปีไข่บัญชีการชนะหมวยป้อนประมูลรายการสบายละครสมเอาสบายทมในทั้งไงตีมาเผยพร่ำไข่บัญชีการชนะปีป้อนพร่ำ ปราสาทแปรวิเฮียในทั้งไงตีปรำปีไข่กากระดาษชนำปีปอนปรำใบบ้านนาซาอุกรตกรรมปรไลปูซาตัวสไลในทั้งไงตีสามสมุ่ยไข่กากระดาษชนำปีปอนปรำบุญนั่งระบายเตียนปลอดในทั้งไงตีปีไข่ธนูชนำปีปอนดับปรำ อเมริกาดอทาวิกาพร้อมกับเบี้ยปรับใบเลียนดอลลาร์ดับใบช่วยอเมริกาประวัติศาสตร์สมัยขมายกระห้องรัฐบาลอเมริกาประกาศดอทาวิกาจำนวนพร้อมกับเบี้ยปรับใบเลียนดอลลาร์เจียเตยเตียนกองตรอบันทันเตี้ยดอมาชามาโดเอกสารการประชีดดับใบช่วยอเมริกาประวัติศาสตร์สมัยขมายกระห้องจัดตั้งปีตีพังงีอัลบะสันโตระบะอเมริกันมวยนี้บังคับอำนาจทาวิกากองตรอมาชามาโดในชนะปีปอนพร้อมบ้านดอทาวิกาสำหรับประมุ่นกับเบี้ยปรับใบเลียนดอลลาร์ดอมาชามาโดเอกสารการประชีริกาปอดมินิจูนได้อ
ដែលជាសមាជិកអាស៊ានត្រូវផ្លាស់ប្តូរទៅជាបណ្ដាប្រទេសដែលជាសមាជិកអាស៊ានត្រូវផ្លាស់ប្តូរទៅជាបណ្ដាប្រទេសដែលជាសមាជិកអាស៊ានត្រូវផ្លាស់ប្តូរទៅជាបណ្ដាប្រទេសដែលជាសមាជិកអាស៊ានត្រូវផ្លាស់ប្តូរទៅជាបណ្ដាប្រទេសដែលជាសមាជិកអាស៊ានត្រូវផ្លាស់ប្តូរទៅជាបណ្ដាប្រទេសដែលជាសមាជិកអាស៊ានត្រូវផ្លាស់ប្តូរទៅជាបណ្ដាប្រទេសដែលជាសមាជិកអាស៊ានត្រូវផ្លាស់ប្តូរទៅជាបណ្ដាប្រទេ
ដែលបានបង្កើតឡើងនៅក្នុងឆ្នាំ 2005 ទីភ្នាក់ងារសហគមន៍ប្រឹងប្រែងរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាដើម្បីបង្កើតអនាគតត្រចះត្រចង់ដល់ប្រសើរមួយតាមរយៈការបង្រៀនយុវជនវ័យក្មេងអំពីគុណតម្លៃនៃការសិក្សាប្រវត្តិសាស្ត្រការអភិរក្សវប្បធម៌ក្នុងប្រទេសកម្ពុជាការលើកតម្កើងនិងការការពារសិទ្ធិមនុស្ស ចាប់តាំងពីទីយទាននេះត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ 2005 ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិបានផ្តល់ថវិកាសរុបចំនួន 9.83 សែនដុល្លារដល់មជ្ឈមណ្ឌលឯកសារកម្ពុជារដ្ឋាភិបាលអាមេរិកនិងមជ្ឈមណ្ឌលឯកសារកម្ពុជាកំពុងតែដើរតួនាទីយ៉ាងសំខាន់ក្នុងការលើកកម្ពស់ការចងចាំការផ្សព្វផ្សាយនិងការជាសះស្បើយនៅក្នុងប្រទេសកម្ពុជានេះបើតាមការដឹងនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទ
ការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរក្នុងសម័យខ្មែរក្រហមនិងតាមរយៈការលើកដំកើងសន្តិភាពនិងការផ្សះផ្សាជាតិមជ្ឈមណ្ឌលឯកសារកម្ពុជាបានបង្កើតឡើងដំបូងដោយអ្នកស្រាវជ្រាវជនខ្ពស់របស់សាកលវិទ្យាល័យ ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ចាប់ប្រិមិត្តស្ដាប់ជាទីមេត្រីងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជារបូននេះគឺយ៉ាងពីមនុស្សស្លាប់ដោយសារការបំផ្ទុះក្នុងរថភ្លើងក្រំដីនៅប្រទេសរុស្ស៊ីការដកដបួនអ្នកចំនួនអ្នកស្លាប់ដោយសារតែការបំផ្ទុះនៅក្នុងរថភ្លើងក្រំដីក្នុងទីក្រុងសែនភេតឺស្បឺកប្រទេសរុស្ស៊ីបានកើនឡើងដល់14អ្នកហើយជាហេតុការណ៍ដែលសង្ស័យថាជាការបំផ្ទុះក្
ស្ថានីយ៍រថភ្លើងក្រំដីមួយកន្លែងទៀតគណៈកម្មាធិការស៊ើបអង្កេតរុស្ស៊ីបាននិយាយថាកំពុងបើកការស៊ើបអង្កេតការវាយប្រហារចាត់ទុកជាង
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រទេសដែលជាសមាជិកអាស៊ានត្រូវផ្លាស់ប្តូរភាពយន្តនិងការការពារសិទ្ធិមនុស្សក៏ប៉ុន្តែត្រូវសង្កេតពីមូលហេតុផ្សេងៗទៀតដែលបណ្ដាលមានការបំផ្ទុះផងដែរក្រៅពីចំនួនអ្នកស្លាប់មានមនុស្សជាច្រើនអ្នកទៀតបានរងរបួសហើយក៏មានអ្នកសិទ្ធិនៅក្នុងសភាធ្ងន់ធ្ងរផងដែរ ព័ត៌មានអន្តរជាតិជាបន្តនៅគឺលោកដូតេបណ្ដេញរដ្ឋមន្ត្រីក្រសួងអភិបាលមួយរូបដោយចោទប្រកាន់ថាប្រព្រឹត្តអំពើពុករលួយថ្មីៗនេះលោករ៉ូទ្រីកូដូតេបានបណ្ដេញមន្ត្រីរបស់ខ្លួនមួយរូបទៀតហើយដោយចោទថាបានប្រព្រឹត្តអំពើពុករលួយលោកដូតេត្រូវបានលើកឡើងហើយថាលោកនឹងប្រយុទ្ធប្រឆាំងជាមួយបញ្ហាគ្រឿងញៀនអុក្រិតកម្មនិងអំពើពុករលួយដែលបានកើតឡើងនៅក្នុងប្រទេសដើម្បីជំរុញឲ្យសេដ្ឋកិច្ចលូតលាស់រីឯការព
មន្ត្រីក្រសួងមហាផ្ទៃរបស់ខ្លួនចេញពីដំណែងដោយសារការធ្វើឲ្យបាត់បង់នូវភាពជឿជាក់និងទំនុកចិត្តពីរដ្ឋាភិបាលព្រមទាំងបានប្រព្រឹត្តនៅអំពើពុករលួយទៀតផងនេះបើតាមការលើកឡើងរបស់មន្ត្រីពីររូបនៅខុតកាឡៃរបស់ប្រធាននាយកបតីប្រាប់ដល់អ្នកសារព័ត៌មាននៅថ្ងៃទី4ខែមេសានេះបើតាមរដ្ឋមន្ត្រីយុទ្ធសាស្ត្រហ្វីលីពីនបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុមួយថា លោកក៏បានដឹងពីព័ត៌មានទាក់ទងទៅនឹងការដកដំណែងនេះដែរប៉ុន្តែលោកមិនបានបញ្ជាក់ពីមូលហេតុដែលលោកដូទទេសម្រាប់បណ្ដឹងលោករដ្ឋមន្ត្រីក្រសួងហាផ្ទៃចេញពីដំណែងនោះទេរយៈពេលដប់ខែដែលលោកដូទទេបានឡើងកាន់តំណែងមកនេះលោកធ្លាប់បាននិយាយនៅលើវេទិកាថានឹងប្រយុទ្ធប្រឆាំងជាមួយបញ្ហាគ្រឿងញៀនអូក្រិដ្ឋកម្មនិងអំពើពុករលួយដែលបានកើតឡើងនៅក្នុងប្រទេសដើម្បីជំរុញឲ្យសេដ្ឋកិច្ចជាតិលូតលាស់ មន្ត្រីប៉ុណ្ណោះក៏ឡងមកលោកក៏ធ្លាប់បានបណ្ដឹងអ្នកធ្វើការក្នុងការិយាល័យជាច្រើនអ្នករួមទាំងមន្ត្រីជាន់ខ្ពស់ផ្នែកអន្តរប្រវេសន៍ពីរនាក់និងមន្ត្រីអ្នកនាំពាក្យម្នាក់តាក់ទងទៅនឹងបញ្ហាពុករលួយគូរំលឹកដែរថាកាលពីពេលកន្លងទៅលោករដ្ឋមន្ត្រីក្រសួងហាផ្ទៃបានរៀបចំបដកម្មជួយគ្រប់គ្រងលោកដូទទីក្នុងបដកម្មនោះគឺមានមនុស្សជាង20នាក់ចូលរួមដើម្បីប្រឆាំងទៅនឹងការចាប់ប្រកាន់ថាប្រធាននាយកប
េបង្ខំឲ្យចាក់ចេញពីគណៈរដ្ឋមន្ត្រីព័ត៌មានអន្តរជាតិជាបន្តគឺក្រមសិទ្ធិមនុស្សម៉ាឡេស៊ីថាមានសាកសពជាង600នាក់នៅក្នុងពន្ធនាគារនៅមណ្ឌលឃុំឃាំងក្រមអង្គការសិទ្ធិមនុស្សម៉ាឡេស៊ីនៅថ្ងៃទី4ខែមេសាបានដឹងថាពួកគេពិតជាព្រួយបារម្ភយ៉ាងខ្លាំងក្រោយមានមនុស្សស្លាប់ជាង600នាក់នៅក្នុងមណ្ឌលឃុំឃាំងជនអន្តោប្រវេសន៍នៅក្នុងពន្ធនាគាររយៈពេល2ឆ្នាំចុងក្រោយនេះហើយបានពីនេះឲ្យមានការធ្វើកំណែទម្រង់ជាបន្តនៅក្នុងរបាយការណ៍ប្រចាំឆ្នាំ2016ក្រមអង្គការសិទ្ធិមនុស្សបានដឹងថាមានសាកសពជាង100នាក់នៅក្នុងមណ្ឌលឃុំឃាំងជនអន្តោប្រវេសន៍និង521នាក់នៅក្នុងពន្ធនាគារស្របតាំងឆ្នាំ2015និងឆ្នាំ2016ក្នុងនោះមានមនុស្ស12នាក់បានស្លាប់ដោយសារតែប៉ូលីសចាក់សោទុកក្នុងឆ្នាំ2015ដូច្នេះក្រុមអង្គការសិទ្ធិមនុស្សបានជំរុញឲ្យមានការកែប្រែជាបន្ទាន់កុំឲ្យមានមនុស្សស្លាប់បែបនេះតទៅទៀតខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូ FM ជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776085888 01637 71 71ចាប់ប្រិមអ្នកស្ដាប់ជាទីគោរពលោកអ្នកនៅតែបន្តតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុ VAYO កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអ៊ុនសុកឡានាយំពីការរៀបចំព្រឹត្តិការណ៍អង្គសង្គ្រាមសម្រាប់បាន 80% ហើយនិងបន្តមកទៀតគឺជានីតិវិភាគព្រឹត្តិការណ៍អន្តរជាតិដែលរៀបចំជូនដោយពេញភេនាយំពីតើលោកត្រាំអាចចាប់ទីនការជាអកតោភិគីលើក្រីខាងជើងបានយ៉ាងម៉េចនិងនីតិចុងក្រោយគឺជានីតិបទយកការដែលរៀបចំជូនដោយគុណសម្បូរនាយំពីសកណាយុត្រឹម12ឆ្នាំស៊ីឈ្នួលគេរត់ទូកដល់យកលុយទៅជួយគ្រួសារនិងរៀនសូត្របើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VO FM ហេតុការណ៍សំខាន់កិច្ចប្រជុំថ្ងៃទី4ខែមេសាការរៀបចំព្រឹត្តិការណ៍អង្គសង្ការរបស់សហភាពសហព័ន្ធយុវជនកម្ពុជាដែលហៅកាត់ថាសសយកសម្រេចបាន 80% ហើយបើតាមការបញ្ជាក់ពីអ្នកនាំពាក្យព្រឹត្តិការណ៍អង្គសង្ការនៃសសយកលោកអឹងវិរៈថាក្រុមការងារនឹងសម្រេចការងារដែលនៅសេសសល់បាន 100% នៅក្នុងរយៈពេល4ទៅ5ថ្ងៃទៀតដើម្បីចូលរួមអបអរសាទរពិធីបុណ្យចូលឆ្នាំខ្មែរនៅថ្ងៃទី14ដល់ថ្ងៃទី16ខែមេសានៅក្នុងព្រឹត្តិការណ៍ដ៏ធំដែលបានរៀបចំស្ទើរពេញបរិវេណអង្គវត្តទាំងមូលមានការលេងល្បែងប្រជាប្រិយខ្មែរជាច្រើនប្រភេទជាពិសេសនៅព្រឹត្តិការណ៍អង្គសង្ការ
ចំពោះការរៀបចំព្រឹត្តិការណ៍អង្គសង្គ្រាមនៅឯទឹកដីអង្គខេត្តសៀមរាបរបស់យើងនឹងចាប់ផ្ដើមរៀបចំឡើងហើយគឺជាការរៀបចំព្រឹត្តិការណ៍អង្គសង្គ្រាមឆ្នាំទី 5ហើយចា៎អញ្ចឹងរហូតមកដល់ពេលនេះតើតើខាងសសយកដែលជាអ្នកចាប់រៀបចំព្រឹត្តិការណ៍នេះរៀបចំបានប្រមាណ 100%ហើយប៉ុន្តែបើនិយាយពីការសាងសង់វិញឥឡូវនេះគឺយើងសាងសង់ហាត់បានយល់ថា80-90%ហើយអញ្ចឹងយើងអាចសម្រេចបានហើយគឺប្រាំថ្ងៃទី4ខែសំរាប់រាល់កិច្ចការទាំងអស់ហើយនឹងសម្រាប់ធ្វើការសាងសង់ហាត់ថាដល់ 100% តែម្ដងបាទតាមពិតទៅនៅសល់ប្រហែលជា 20% ឬក៏ 30% រយនឹងគឺជាកិច្ចការងារស្រាលៗដូចជាលក្ខណៈថាការអុកខ្សែភ្លើងចូលទៅក្នុងស្បង់ដូចជាការអុកដាក់ ការលើកដាក់នៅគ្រឿងឧបករណ៍បំពង់សម្លេងមួយចំនួនដែលយើងសម្រាប់របាំក៏ដូចជារបាយការណ៍ជាត្រីអីហ្នឹងបងហើយនឹងការសម្អាតទីតាំងដើម្បីឲ្យបងប្អូនជាប្រកបចូលមកលឿនមានភាពស្អាតចំប្រងបងចាយើងរៀបចំប្រមាណទីតាំងដែរនៅបរិវេណអង្គរចាគឺយើងបានរៀបចំចង់ថាយើងប្រើប្រាស់ទីតាំងតំបន់អង្គរស្ទើរតែតំបន់មុខអង្គរដែលជាទីធ្លាទំនេរហ្នឹងគឺសង្កត់ថា 95%ទៅយើងប្រើប្រាស់តែម្ដងគឺយើងទុកតែទីតាំងមួយចំនួនសម្រាប់ឲ្យបងប្អូនជាពលរដ្ឋគាត់ដែលគាត់ធ្លាប់លក់ដូចថាជាលក្ខណៈម្ហូបអាហារផ្សេងៗហ្នឹងគាត់លក់នៅទីតាំងដដែលហ្នឹងអញ្ចឹងយើងមិនមានការបង្កអំពីគាត់ទេអញ្ចឹងទីតាំងដែលទំនេរទាំងប៉ុន្មានគឺយើងសឹងថាប្រើប្រាស់អស់តែម្ដងនៅតំបន់មុខអង្គរសម្រាប់តែនៅមុខកសិននៅមុខអង្គរវត្តហ្នឹងក៏យើងប្រើប្រាស់ដែរ ពាក់ព័ន្ធទៅនឹងលក្ខណៈពិសេសនៃព្រឹត្តិការណ៍អង្គសង្គ្រាមឆ្នាំនេះជាឆ្នាំទី5តើមានអ្វីពិសេសប្លែកខុសពីឆ្នាំមុនៗដែរចា៎អូខេបងចំពោះឆ្នាំទី5ជាយើងជាទូទៅគឺជារៀងរាល់ឆ្នាំយើងតែងតែជាយើងធ្វើការដូចថាបច្ចុប្បន្នភាពនៃការតុបតែងក៏ដូចជាឆ្លៃប្រឌិតនៃការថ្មីនៅការកម្មវិធីថ្មីៗដែលយើងដាក់រួមបញ្ចូលដើម្បីឲ្យកម្មវិធីនេះទាក់ទាញគឺជាក់ស្ដែងឆ្នាំនេះយើងមាន ចារចនាថ្មីមួយថ្មីរហូតមានថាថ្មីមួយថ្មីរហូតតែម្ដងសម្រាប់ដល់ទៅលើទេវតាដែលគាត់ជើងចុះមកក្នុងជាងចុះថ្ងៃព្រឹកទី13ខាងមុខនេះអញ្ចឹងយើងមានដូចជាពណ៌យើងបានធ្វើការសាតតែការប្រែពណ៌មួយចំនួនដែលយើងយកពណ៌ដីលែងពណ៌មាសនិងពណ៌ខ្មៅគឺជាគោលហើយទៀតគឺយើងមានការរចនាដូចថ្នាំនេះគឺជាឆ្នាំទី5អញ្ចឹងយើងមានការរចនាដូចពណ៌ ជាលក្ខណៈគូទី5ឆ្នាំផងដែរហើយមួយទៀតយ៉ាងតោះទៅនឹងកម្មវិធីផងដែរគឺយើងមានកម្មវិធីថ្មីថ្មីមួយចំនួនដែលដាក់ចូលទៅក្នុងកម្មវិធីការដែលឧទាហរណ៍ដូចជាកម្មវិធីសុនីរីរតដែលជាកម្មវិធីមួយបង្ហាញអំពីគុណតម្លៃនៃនារីខ្មែររបស់យើងដែលគាត់បានមួយគាត់បាន ដែលជាលក្ខណៈអប់រំកូនបានហើយទាំងចំខែពំបីបាច់ថែរក្សាកូនចៅក៏ដូចជាក្រុមគ្រួសាររបស់គាត់វិធីសាស្ត្រនៃការចំអិនម្ហូបហើយក៏ដូចជាការលះបង់របស់នារីខ្មែរយើងក្នុងវិការក្នុងវិស័យផ្សេងៗដែលយើងធ្លាប់ដឹងពីមុនមកហើយបងចា៎បាទហើយមួយទៀតនៅក្នុងកម្មវិធីភូមិខ្ញុំ យើងមានការឆ្លៃនៃការកម្រិតថ្មីថ្មីមួយចំនួនដាក់ចូលតាមរយៈសំណងអធិការដែលបានចែកជាពីរសម័យកាលហើយក៏ដូចជាយើងមានវត្ថុធំពីរដែលបងប្អូនជាតិរ៉ាក់នេះក៏តែងតែនិយាយថាវត្ថុយៈចា៎បាទរបស់យៈបាទដែលក្នុងនោះយើងមានចតៃដងវែងមួយបាទទីខ្លះធំមួយហើយនឹងយើងមានសំបុកមន់ធំមួយ
แต่ขนมสมบกม้อนเยอะไปจะมีโกงม้อนต้องโกงม้อนกับโกงม้อนคงมวยได้โกงม้อนเบี้ยจังจังสมัยจะไปดองเวงแต่ฮะท่าจีจะไปอันใหญ่บันท่าจีจะไปดองเวงเยอะหนึ่งสมบกม้อนเยอะนึงให้ระบายบันเจี๊ยซอซอโยกอสมัยเชื่อเรื่องโยกวัดโถแตงปีนี่จัดโชว์ที่เรียกกันอภิเษกในขนมประการของสงกรานต์ชั้นนี้จ้ะมาๆเราคุณบองคุณหล่อหลงเชฟจ้องเกย์สมัยชาตายจะไปดองเวงเยอะจะไปดองเวงยิงสมรักคืออายุที่ขนาดชมเวงนั่นคือเด็กชาตายทำไมนี่ทางไปดองเวงบานจักรโตเจียสมบัติตะบอนอารุปไปมุ้ยนักนององการวิ่งโตฉันนำไปเอาโต๊ะซาโต้ก็โดยเจียบังคาอย่างปีดองโอหรือปีโฟรอสก็โดยเจียชื่อในงานกระเชื่อไอ้บังคายึดขมายึดมีจะไปดองเวงมุ้ยแต่เนี่ยคลาสก่อนมาได้หนึ่งคืนชาวต้าจะไปดองเวงนั่งเรียนอย่างไรพ้องฉันสุขทางโครงทางยึดยึดหนึ่งบาหนึ่งคือจะไปดองเวงนี่หนึ่งดักตามหมังหายเอาดองโอหรือปีโฟรอสเซนท่ายังมีจะไปดองเวนเขาจะไปดองเวนยังมันโชว์สิ่งแบบเด็กสอนอารุปไปในองค์การหนึ่งองค์การยูนิโซมาย่างเรื่องที่สิบปูวัดโถสมบกมอนเนี่ยสมบกมอนทองนั่นคือโดยสารแต่ชนะนิสิตชนะบักกาฉะนั้นชนะบักกาคือชนะมอนโดยเจ้าตัวตัวหนึ่งนั่นคือยังหนึ่งแบบสมบกมอนนั่นคือบางห้าหนึ่งปีสมบกมอนคือที่กันหลายมุ้ยได้บางท้ายไปสิบตอนในจิตวิทยาดูเชียร์เลี้ยงคณะอาคับนี่นะตอนทำเชียร์เลี้ยงบาดใบหนึ่งของกูสาบอ๋อจริงๆแล้วเจอเด็กยังคือนั่นคือยังอาหรือผมชอบในคำท้าแต่ตายังจังริจังประจานี่ดับใบบองเอาจิตวิทยามายิ่งโจรมจีมหากรุษมาแต่โดยบองจริงๆสมควรจะบอกมองอย่างนี้คือยังจังซากจอมนะแต่ในหนึ่งโจจะของบองมาจากนี้จะปีจะไปดองเวียนนั้นตาเมียนตมหมปะไว้ปนน้าให้ทั่วปีเอาไว้ได้เตยจ้าลูกอาจเป็นเจ็ดลมอัดติดบ้านได้จ้าจมพัวบ้านจมพัวจมพัวได้ท่าเลี้ยคันได้ฟอกต่างฟ้องยิ่งอันใหญ่บางท่านมันตอนตกในเหล่าได้เตยตัวเด็กจ้าไปยิ่งไอ้ทางตัวหมูปอมเมนมาร์กมันตอนที่ใส่จิตครุฑประมาณได้ตั้งแต่เด็กจิตแต่ไว้คือแดงนั่นคือเมนต่อไว้ได้ติดเชียนตามไม้หอยกระปุ่มไอ้ทางซ้ำแต่ในความโยมปลาตักนั่นคือบิดเยียวเมาส์ที่ตัวที่ตีคลำเข่าการเงินคลำเข่าอาบานเข่าแล้วแบบจ้าเจ้าสมเหตุสมบกมอนในเยาวินสมบกมอนเยอะบิดเยี่ยมคืนเจียลักษณะรูปคอได้หมดไม่เจียลักษณะสบายลักษณะไอ้ได้นั่นถ้าเจียลักษณะสบายนั่นสบายนั่นก็บอกให้มูจิฟฟูฟงม้อนก่อนโดยเจือไปริไซต์สบายนั่นบอกริไซต์เลยยังสบายน้อไอ้เช่นเจียริเซียให้จับเงียบตัวบอกไอ้ตัวอยากสบายกับตาคมกันนะตาคมนะอาคมกับเจียวมองโอ้เจียวโซร็อกโดยจุดมองในเจียวปีก้อนอ่านเป็นตัวรวมนานก็เคลียร์บ่จานในทั้งไงตียื่นหนังริชามจักรดามปีทั้งไงตีดับบุ้นดับครั้งดับประมวยบ่ไอจุดไงจะนำมาแต่มาดองให้จมพุไอจุดดับไว้แกะการปฏิยื่นหนังตายดิชาตายดับไปดิชาตัวชื่อบางคนสุขรับโซเรียนได้สัมภาษณ์มันจีเลียขนาดไกลกาค่ะประกาศมาแต่มาดองตีสัมภาษณ์บางคนกระไรที่จะรวมตีให้จุดดับไปแต่มาดองเปียปอนตันนังเสวาเซนเซมันจะนวลนังได้นั่งโดยเชียบางคนอ่านไม่ไอ้นั่งตาเมียนกาดตั้งเชียบางคนอ่านไม่จะรัดอันใบบางกอเพียงงี้สิรุ่นดอลพิยติจอจิตงอนตะเชียโจรวมในครองประการกองสกรานังได้เต้หรือกออัดเต้ให้มวยเต้คือปัญหาโดยเชียไกรโลเมียนแฮตการ์มันปรากฏในน้ำมวยโดยเชียปัญหาสกปรกการล่างมีการชอลโกหรือก็ชอลจับดาวประการน้ำมวยนั่งตาเมียนกาสังกรุเสวาสังกรุเหมือนตอนใบนาได้เต้จ้ะบ่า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 ตรงจมพัวแต่ต้นจมังอ่ะนะไม้ก็ดูเกี่ยวกับคนซึ่งบางคนมันไปไปทายไทยกลางอ่ะนะไม้ให้เหมือนมาศึกษาการชุมนุมองค์จิตุรัตน์ก็ยังมีบางคนอันนั้นมาจะรักที่ดูเกี่ยวตามมาไว้โดยเงินปัญหาดีที่เชียงหอยหอยในมุมบอลก็ให้กับดูจมีนเชียงหอยทิศเครื่องหมายศึกษาจากสมัยปัจจุบันจะว่าให้ได้อัดสกายเต้สมัยขององค์จิตุรัตน์ไทยนิดก็เป็นการมาคุ้นจิตุรัตน์ทางตลาดตลาดไทยสิบเรียบก็โดยเฉพาะทางอนาคตจิตอักษรในปีสันก็ได้กอดบานการเคลื่อนของการจะรวมอบฟอมมือคุ้นก็โดยเฉพาะของการคือทางชื่อหรือว่าหลักก็โดยตัดก็โดยเฉพาะหรือว่าในการสนับสนุนทางแบบลองมาไอ้เดี๋ยวไล่จมูกความสุขเสวาสุขภาพด้าน
Dưới bàn tìm công an mũi, thì công an như sẵn cụ bằng thám đồng bằng tổng. Mà này thà công nâng cư quát nhiên là công an như đại trìa tệ tài mà đó, nhìn chương một rồi nhé. Mấy quát ba sẽ lắp, đôi trìa nơi ta mình bằng đại dân ba cầm nhóm. Họ sức quát ở tư ca sẵn cụ, đôi trìa ở áo thang chui xin đó xin đủ, nơi ta không được chìa tư rốt, đôi trìa công an như để quát nhiên liạc nạc, thì liạc nạc sau khô, đôi trìa liạc nạc ที่ทางตู้จะชื่อหรือหมอนหรือหมอในตั้งแต่ทางโคมอาเบียกัดจริงๆคือจะอาจคือบานแต่ตรงๆแต่ปุ่นนี้ในตีตั้งจะเป็นนักฆ่าจ่าโลกบัญชีภายในนั้นจ่าช่วยปอนมีนั้นน่าจะเป็นตัวการแบบตรงๆจริงๆตั้งตัวตาสั่งกลุ่มท้องคือยิงหนึ่งในดับบอลของบุคคลจำนวนปีตีตั้งในดับบอลแบบย้อนดิจิต ปีจีจางองได้บ่จ้าอกุนจ้าอกุนลูกอังวิริยะได้ชีในน้องปีประกาศการโกสังครานในสสจกได้บานพอดอกเกษมเพียจมวยวิชิบุโยจ้าลูกจ้าอกุนจะเบียบเลียจ้าอกุนชราอันเฮาอย่าฝากกุมจะรุมประกาศโกสังครานออกนิวจ้าอกุนสกลาได้บานเดียบจำจูนนาทีหักการสำคัญแดนยมปีการเดียบจำประกาศองโกสังครานสำหรับบานแปดสิบพิรอยหายปฏิกิริยาใบเศรษฐกิจนึ่งสังคมมีนสายจูนเรียงรอดไงในขนมกรรมวิธีปอดมิน ไปเปิดจับปีมองประมุยดอมมองประปีไปไงจับปีมองดอกปีดอมมองประปีดงไงจับปีมองประมุยดอมมองประปีหยุบวัดชิวขมายอันตรายจิตวิโยแอฟเอ็มปอดบินเชียนมุกนิตีวิเพียประกาศอันตรายจิต ท่านเพียบตันตั้งในเลือกอุปถัมภ์กระเรมอยากไปจองกล้วยบานกำราจิตไม้คือบรรทออปีกระเรขังเชื่องบานใบมิเซียจิจารังครบนักบานทวดเตมิตมาเซนใบมิเซียปีเลือกทำไมทำไมนิพองการทวดเตมิเซียนมาเซนใบมิเซียกระเรขังเชื่องเตอร์อันตรายจิตจะอารมณ์จิตไม้ขณะตอนอักการดักเลือกมุ่งมันตอนดอกจันกระเรขังเชื่องเตอร์กรมประสาสนศักดิ์องค์การสหประชาชาติดักบ่มรามรอการทวดเตมิเซียนอวุธนิวเคลียร์กระเพิดปัญไตกระเรขังเชื่องมันสตาร์ให้บานเพิ่มมาดองจิตปีดอมมังกรกระไดบารมคลายปะป้อดอสนศักดิ
ដែលមានអំណាចប្រមសហការរួមទាំងចិនផងដែរតាអាមេរិកអាមានយុទ្ធសាស្ត្រអ្វីទប់ទល់នឹងកូរ៉េខាងជើងជាបន្តសម្រាប់សកម្មភាពនៅក្នុងនទីវិភាកព្រឹត្តិការណ៍អន្តរជាតិដូចតទៅអាមេរិកជាភាគីមួយជួយសម្របសម្រួលធំជាងគេក្រៅពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិ មិនពេញចិត្តទេហើយបដិញ្ញាប្រឆាំងដាច់ខាតបើកូរ៉េខាងជើងធ្វើឲ្យប៉ះពាល់ដល់កូរ៉េខាងត្បូងជាសម្ព័ន្ធមិត្តខ្លួននិងប៉ះពាល់ដល់អាមេរិកផ្ទាល់កូរ៉េខាងជើងធ្លាប់ប្រមានអាមេរិកចំពោះការលូកដៃឈានជើងចូលឧបទ្វីបកូរ៉េដោយនឹងប្រើមីស៊ីលឆ្លងទ្វីបបាញ់មិនអោយខុសទឹកដីអាមេរិកបើមិនព្រមបញ្ឈប់សកម្មភាពដល់កូរ៉េខាងជើងចាត់ទុកថាជាការរំលោភបំពានប្រទេសទាំងពីរនៅតែសង្កេតធ្មេញដាក់គ្នាជុំវិ
ដែលបានជួបជាមួយមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអុនដើម្បីបន្ធូរបន្ថយភ្លើងកំហឹងតែមិនទាន់បានជួបនោះទេលោកត្រាំចាត់ទុកការបង្កហេតុរបស់កូរ៉េខាងជើងមិនអាចលើកលែងបាន លោកបដិញ្ញារកវិធីសាស្ត្រដាក់សម្ពាធលើកូរ៉េខាងជើងមិនថែទៀតក្រៅពីសម្ពាធដែលអន្តរជាតិនិងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានដាក់រួចមកហើយនៅថ្ងៃទី 6-7 មេសាប៉ុន្មានថ្ងៃទីនេះប្រធានាធិបតីចិនលោកស៊ីជីនពីងនឹងធ្វើទស្សនកិច្ចទៅអាមេរិកហើយនឹងមានកិច្ចប្រជុំកំពូលលើកដំបូងជាមួយប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំ មានរបៀបវារៈជាច្រើនដែលលោកត្រាំនិងលើកយកមកពិភាក្សាក្នុងជំនួបកំពូលក៏ប៉ុន្តែអ្វីដែលសំខាន់គឺការជជែកពីផែនការដោះស្រាយជាមួយកូរ៉េខាងជើងលោកត្រាំចង់ស្នើសុំឲ្យចិនសហការជាមួយអាមេរិករកយុទ្ធសាស្ត្រនិយាយយ៉ាងណាឲ្យជួលត្រជាកូរ៉េខាងជើងបញ្ឈប់កម្មវិធីនុយក្លេអ៊ែរនិងមីស៊ីលរបស់គេចំពោះអាមេរិកជឿជាក់លើចិនថាអាចចរចាជាមួយកូរ៉េខាងជើងបានព្រោះចិនជាបងធំយុវរបស់កូរ៉េខាងជើងហើយក៏ជាដៃគូនយោបាយសេ
ស្នើសុំកូរ៉េខាងជើងអាចនឹងពិចារណាខុសពីអាមេរិកដែលទឹកមាត់មិនប្រៃលើកូរ៉េខាងជើងចិនក៏បានប្រកាសដាក់សម្ពាធគឺអាបណ្ដោះអាសន្នការនាំចូលជួងថ្មពីកូរ៉េខាងជើងជាធនធានសំខាន់សម្រាប់ប្រមូលថវិកាផ្គត់ផ្គង់កម្មវិធីនុយក្លេអ៊ែរចិនធ្វើបែបនេះដើម្បីឲ្យកូរ៉េខាងជើងផ្អាកការអភិវឌ្ឍអាវុធនុយក្លេអ៊ែរក៏ប៉ុន្តែអាមេរិកនៅតែមិនជឿថាផ្ដាច់បានទាំងស្រុង អាមេរិកសង្ស័យចិនមានមតិបាយធ្វើពាណិជ្ជកម្មជាមួយកូរ៉េខាងជើងដោយលាក់បាំងលើអាជីវកម្មនេះវាជាហេតុផលដែលលោកដូណាល់ត្រាំនឹងស្នើទៅប្រធានាធិបតីចិនម្ដងទៀតសូមឲ្យរួមគ្នាជាមួយអាមេរិកស្វែងរកផ្លូវចេញពីភាពទាល់ច្រក
នេះជាកត្តាសំខាន់ដែលលោកដូណាល់ត្រាំគ្រងពិភាក្សាជាមួយលោកស៊ីជីនពីងផ្ទុយទៅវិញបើសិនណាជាលោកស៊ីមិនព្រមសហការឬក៏មិនព្រមជួយអាមេរិកនៅតែធ្វើសកម្មភាពជាឯកតោភាគីប្រឆាំងកូរ៉េខាងជើងតើរដ្ឋាភិបាលថ្មីអាមេរិកស្ថិតក្រោមការដឹកនាំរបស់លោកដូណាល់ត្រាំអាចមានយុទ្ធសាស្ត្រយ៉ាងណាទប់ទល់នឹងកូរ៉េខាងជើងនោះ បញ្ញសង្កេតមើលក្នុងពេលនេះអាមេរិកអាចប្រើយុទ្ធសាស្ត្រចំនួន3ដើម្បីទប់ទល់នឹងកូរ៉េខាងជើងយុទ្ធសាស្ត្រទី1គឺការព្យាយាមផ្សារភ្ជាប់អូស្ទាញកូរ៉េខាងជើងឲ្យសហការជាមួយភាគីពាក់ព័ន្ធចូលតុកចរចាជាមួយភាគី6ប្រទេសវិញត្បិតតែលំបាកបន្តិចមែនភាគីចរចា6ប្រទេសមានកូរ៉េខាងត្បូងកូរ៉េខាងជើងជប៉ុនចិនរុស្ស៊ីនិងអាមេរិកបានចាប់ផ្ដើមឡើងការពីឆ្នាំ2003ក្នុងគោលបំណងទាមទារឲ្យកូរ៉េខាងជើងបញ្
ក៏ប៉ុន្តែអ្វីដែលមិននឹកស្មានដល់គឺបន្ទាប់ពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិប្រកាសដាក់ទណ្ឌកម្មលើកូរ៉េខាងជើងក្រោយបរាជ័យការបាញ់បង្ហោះផ្កាយរណបកូរ៉េខាងជើងនៅថ្ងៃទី14ខែមេសាឆ្នាំ2009បានប្រកាសដល់ចេញពីក្រុមពិភាក្សា6ប្រទេស បន្ទាប់មកកូរ៉េខាងជើងបានចាប់ផ្ដើមកម្មវិធីនុយក្លេអ៊ែរកាន់តែខ្លាំងជាងមុនដោយបានធ្វើតេស្តអាវុធនុយក្លេអ៊ែរសរុបដល់ទៅ5លើកគឺក្នុងឆ្នាំ2006ឆ្នាំ2009ឆ្នាំ2013និងថ្ងៃទី6មករាឆ្នាំ2016ថ្ងៃទី9កញ្ញាឆ្នាំ2016ករណីលោកដូណាត្រាំចង់ទប់ទល់នឹងកូរ៉េខាងជើងលោកអាចជាយាមធ្វើយ៉ាងណាអូសទាញឲ្យកូរ៉េខាងជើងចូលក្នុងក្រុមពិភាក្សាវិញ តែក៏មិនប្រកាសថាជោគជ័យដែរលុះត្រាតែភាគីប្រាំប្រទេសទៀតជួយជំរុញលោកលីអុនហ្សេកលនាយកគម្រោងកិច្ចសហប្រតិបត្តិការសន្តិសុខអាស៊ីភាគឥសាននៅក្រុមប្រឹក្សាស្រាវជ្រាវវិទ្យាសាស្ត្រសង្គមក្នុងទីក្រុងញូវយ៉ករបានឲ្យដឹងថាកូរ៉េខាងជើងអាចនឹងមានបំណងចង់ផ្អាកកម្មវិធីអាវុធនុយក្លេអ៊ែររបស់គេប្រសិនណាបើទីក្រុងវ៉ាស៊ីនតោនឆ្លើយតបទៅនឹងការព្រឹត្តបារម្ភផ្នែកសន្តិសុខរបស់កូរ៉េខាងជើង រដូវនៅពេលមានការអំពាវនាវឲ្យកូរ៉េខាងជើងចូលទឹកចរចាគឺមានលក្ខខណ្ឌអប្រតិភមនេះបោះបង់ចោលមហិច្ឆតានុយក្លេអ៊ែរសិនជាហេតុផលដែលកូរ៉េខាងជើងមិនព្រមអញ្ចឹងទេចង់បានជោគជ័យទាល់តែមានការឆ្លើយតបណាមួយសមស្របតាមការចង់បានរបស់កូរ៉េខាងជើងដែរចំណែកអយុធសាស្ត្រទី2គឺការរឹតបន្តឹងបន្ថែមអាមេរិកចាំបាច់ត្រូវតាមដានឲ្យបានខ្ជាប់ខ្ជួនធនធានគៀនក្នុងក្រុមហ៊ុនរបស់ចិនដែលសង្ស័យថាបានផ្ដល់ជំនួយដល់កូរ៉
ដែលកម្ពុជានុយក្លេអ៊ីរ៉ង់គឺជាគំរូដូច្នេះបើធនាគាររឹកក្រុមហ៊ុនចិននាំមួយផ្ដាល់ឬក៏គ្រប់គ្រងកូរ៉េខាងជើងមែនត្រូវតែពីនេះដោយពីនេះធនាគាររបស់ដែរ លោកត្រាំត្រូវតែឲ្យរដ្ឋនគរស៊ើបអង្កេតក្រុមហ៊ុននិងធនាគារចិននិងបញ្ជាក់ដល់ក្រុមហ៊ុនធនាគារទាំងនោះថាមិនអនុញ្ញាតឲ្យផ្ដល់ការគ្រប់គ្រងផ្ដល់ជំនួយដល់កូរ៉េខាងជើងឡើយហើយថែមទាំងត្រូវដាក់ពិន័យផងការពីថ្ងៃទី31មីនារដ្ឋនគរអាមេរិកបានដាក់ទណ្ឌកម្មលើជនជាតិកូរ៉េខាងជើងដល់មួយនាក់និងក្រុមហ៊ុនកូរ៉េខាងជើងមួយដែលពួកគេមានជាប់ទាក់ទងនឹងកម្មវិធីអាវុធនុយក្លេអែររបស់កូរ៉េខាងជើងហើយ
ក៏ពិបាកនឹងធ្វើឲ្យរដ្ឋាភិបាលក្រុងព្យុងយ៉ាងទទួលស្គាល់ដែរលោកពីទ័រលេថុនជាអ្នកតាមដានស្ថានភាពរូបលើកឡើងថាអាមេរិកត្រូវបញ្ចុះបញ្ចូលចិនបើចង់ទទួលបានជោគជ័យយុទ្ធសាស្ត្រទី3វិញគឺការធ្វើសកម្មភាពយោធានៅក្នុងដំណើរទស្សនកិច្ចទៅកាន់តំបន់អាស៊ីកាលពីខែមុនរដ្ឋមន្ត្រីការបរទេសអាមេរិកលោករិទ្ធីលសិននិយាយថាអាមេរិកនឹងពិចារណាលើការធ្វើសកម្មភាពយោធាប្រឆាំងកូរ៉េខាងជើងប្រសិនបើចាំបាច
ប៉ុន្តែប្រសិនបើកូរ៉េខាងជើងនៅតែបន្តផ្គឿនគម្រាមកំហែងដល់កម្លាំងកូរ៉េខាងត្បូងនិងកងកម្លាំងអាមេរិកនៅពេលនោះកូរ៉េខាងជើងនឹងទទួលការសងសឹកវិញយ៉ាងពេញចិត្តអាមេរិកអាចប្រើយុទ្ធជាជំរើសចុងក្រោយបំផុតក៏ប៉ុន្តែក៏នឹងទទួលគុណវិបត្តិដូចគ្នា លោកខាស្គូស្ទើដែលជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ នេះជាបញ្ហាអាមេរិកត្រូវគិតគូរថាប្រើយោធាឬក៏យ៉ាងណារីឯលោកលេថុនជាអតីតមន្ត្រីកងកម្លាំងជើងអាកាសអូស្ត្រាលីបាននិយាយថា
លោកត្រាំពិតជាមានជំរឹះនៅក្នុងការប្រើប្រាស់យោធាប្រឆាំងកូរ៉េខាងជើងអាមេរិកអាចប្រើនាវាចម្បាំងជាមួយប្រព័ន្ធការពារមីស៊ីលពិសេសបាញ់ទម្លាក់ការធ្វើតេស្តមីស៊ីលរបស់កូរ៉េខាងជើងនៅពេលក្រោយទៀតសរុបទៅគឺអាមេរិកនឹងមិនបណ្តោយឲ្យកូរ៉េខាងជើងធ្វើអ្វីតាមអំពើចិត្តឡើយអាមេរិកពិតជាមានទនកម្មឬក៏ការទប់ស្កាត់ណាមួយជាក់ជាមិនខាន អគុណភេនៃបរិបចំជួននៅទីវិភីប្រតិការអន្តរជាតិដែលនិយមពីលោកត្រាំអាចារ្យភិនការជាឯកតោភិគីលើករេខាងជើងបានយ៉ាងម៉េចចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នេតិកំសាន្តសុខភាពនិងសម្រស់រួមនឹងនេតិសំខាន់សំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYO FM Radio ជាកូនច្បងក្នុងគ្រួសារសោកណៃជាកុមារម្នាក់មានអាយុត្រឹមតែ 12 ឆ្នាំបានសម្រេចចិត្តស៊ីឈ្នួលគេរត់ទុកដដើម្បីយកប្រាក់មកជួយឪពុកម្តាយនិងបងប្អូនសោកណៃរៀនថ្នាក់ទី 2 ក្នុងស្រុកសម្បូរខេត្តក្រចេះកុមារម្នាក់នេះបានយកប្រាក់បានពីការរត់ទុកដជួយសម្រួលដល់ជីវភាពគ្រួសារហើយនៅពេលអនាគតគេចង់មានការងារល្អដើម្បីជួយឪពុកម្តាយនិងបងប្អូនរបស់គេផងដែរចា៎នៅពេលនេះសូមស្ដាប់នីតិបទយកការដែលរៀបចំជូនដោយគុណសម្បូរដូចតទៅអូនឯងគិតថាម៉ាក់លំបាកទេធ្វើការរងឯងបាទ ក្រោះស្បើហើយបកគួក្រោះស្បើយកទៅក្រោះស្បើយកទុកយកលក់មែនទេទេយកទុកក្រោះយកទុកប្រាក់ទៀតចាំឲ្យបានបានញ៉ាំមកគួត្រីបានទីងទុកទៅក្នុងក្លោបតែយកទៅលក់បាទត្រីយកទៅលក់ នេះជាសម្លេងរបស់កុមារាសុកណៃស្ថិតនៅចម្ងាយជាង 38 គីឡូម៉ែត្រពីទីរួមខេត្តក្រចេះគ្រួសាររបស់សុកណៃគឺជាអ្នករស់នៅតាមដងទន្លេមេគង្គក្នុងស្រុកសម្បូរខេត្តក្រចេះសុកណៃនិយាយថាទន្លេមេគង្គនេះហើយបានជួយចិញ្ចឹមជីវិតគ្រួសាររបស់គេ ជាកូនច្បងនៅក្នុងគ្រួសារបច្ចុប្បន្នសុកណៃរៀននៅថ្នាក់ទី 2 នៅសាលាបឋមសិក្សាមួយកន្លែងក្នុងស្រុកសម្បូរខេត្តក្រចេះ សុកណៃមិនមានសំណាងដោយកូនក្មេងមួយចំនួនដែលត្រូវឪពុកម្តាយចិញ្ចឹមបីបាច់ថែរក្សាឲ្យរស់រៀនមានជីវិតនៅក្នុងទ្រនំស្ដុកស្ដំមិនបាច់នឿយហត់ទេផ្ទុយទៅវិញកុមារាម្នាក់នេះបានជួយរកប្រាក់កម្រៃដោះស្រាយបញ្ហាជីវភាពជូនគ្រួសារថែមទៀតកំពុងតែអំទុកនៅកណ្ដាលថ្ងៃត្រង់មានសម្លៀកបំពាក់ប្រឡាក់ទៅដោយដីស្រមែនស្រមាម កុមារាសុកណៃអំទុកបណ្ដើនិយាយជាមួយខ្ញុំបណ្ដើថាឪពុកម្ដាយរបស់គេជាអ្នកនេសាទត្រីហើយត្រីដែលបានមកនោះគឺយកទៅលក់នៅឯផ្សារស្រុកសម្បូរចំណែកឯម្ដាយវិញគឺជាអ្នកក្រងស្បូវដើម្បីយកទៅប្រក់ដំបូលផ្ទះការពីភ្លៀងខ្ញុំមកពីទីស៊ីវ៉ារូខ្ញុំទៅចំដងដងចំដងហ្នឹងចំដងមែនចំដងខ្លួនឯងបាទច្រឡងដងហ្នឹងគេឲ្យលុយម៉ានបងឯង ពីពួនពីម៉ោងមកដល់ម៉ោងពីម៉ោង2ដល់ម៉ោងបាទហើយលុយដល់នៅឯបានមកយកទៅណាបាទយកទៅឲ្យម្នាក់ម៉ែអត់ឯងគិតមិនបានយកលុយឲ្យម៉ែយកគាត់យកទុកទិញពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់សំខាន់ជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ102.5មេហឺតខេត្តព្រះសីហនុ88មេហឺតខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ចំណែកពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយអចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវយោទាំងអស់សូមអរគុណនិងសូមជម្រាបលា